ក្រសួងសុខាភិបាលឡាវនៅថ្ងៃសុក្រទី២៣ខែមេសាឆ្នាំ២០២១បានរាយការណ៍ពីការរកឃើញអ្នកឆ្លងកូវីដ-19ចំនួន៦៥អ្នកក្នុងរយៈពេល២៤ម៉ោងចុងក្រោយនាំឲ្យអ្នកឆ្លងសរុបទូទាំងប្រទេសកើនឡើងដល់១៥៩អ្នកនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានចិនស៊ិនហួលោកផុនផាឌិតសាងសាយារ៉ាជាអគ្គនាយកនៃមជ្ឈមណ្ឌលជាតិសម្រាប់មន្ទីរពិសោធន៍និងសិក្សាពីវីរុសរបស់ក្រសួងសុខាភិបាលឡាវបានប្រាប់អ
ញនៅក្នុងខេត្តចម្ប៉ាសាក់និងខេត្តបូកែវខណៈមួយករណីទៀតនៅខេត្តវៀងចិនគាត់បញ្ជាក់ថា65ករណីឆ្លងក្នុងមួយថ្ងៃគឺជាតួលេខខ្ពស់បំផុតលើកដំបូងហើយសម្រាប់ឡាវគិតចាប់តាំងពីប្រទេសនេះបានរកឃើញករណីឆ្លង COVID-19 ដំបូងកាលពីខែមីនាឆ្នាំ2020លោកហ៊ុនផាដេតក៏បានអំពាវនាវផងដែរចំពោះរាល់ប្រជាពលរដ្ឋឡាវទាំងអស់និងជនបរទេសស្នាក់នៅអចិន្ត្រៃយ៍នៅក្នុងប្រទេសអាស៊ានមួយនេះគួរតែអនុវត្តតាមវិធានការបង្ការនឹងគ្រប់គ្រង COVID-19 ព្រមទាំងមានការប្រុងប្រយ័ត្នខ្ពស់ជានិច្ចដើម្បីចូលរួមប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាតដ៏កាចសាហាវមួយនេះ